ប្រទេសឡាវសម្រេចបើកដំណើរការផ្លូវដែកដបសំខាន់ផ្សារភ្ជាប់ទៅកាន់មហាអំណាចសេដ្ឋកិច្ចចិននេះចុងឆ្នាំនេះ ផ្លូវដែកដែលនឹងដើរតួសំខាន់ក្នុងកិច្ចទំនាក់ទំនងសេដ្ឋកិច្ចពាណិជ្ជកម្មរវាងប្រទេសឡាវទៅកាន់ប្រទេសចិននិងត្រៀមបើកឲ្យដំណើរការជាផ្លូវការហើយនាចុងឆ្នាំ2021ក្រមការឯកភាពពីរដ្ឋាភិបាលឡាវក្រោយផ្លូវដែកថ្មីនេះបានចំណាយពេលសាងសង់អស់រយៈពេលជាច្រើនឆ្នាំកន្លងទៅផ្លូវដែកតបជាប់ប្រទេសឡាវទៅកាន់ប្រទេសចិនដែលមានប្រវែងសរុប 420 គីឡូម៉ែត្រ នឹងត្រៀមបើកឲ្យដំណើរការជាផ្លូវការនាថ្ងៃទី2ខែធ្នូឆ្នាំ2021នេះហើយជាសរសៃឈាមសេដ្ឋកិច្ចនិងទំនាក់ទំនងរវាងរដ្ឋទាំងពីរដ៏សំខាន់ឆ្ពោះទៅកាន់នាថ្ងៃអនាគតសេចក្តីសម្រេចដាក់ឲ្យដំណើរការផ្លូវដែកនេះត្រូវបានធ្វើឡើងនាថ្ងៃពុធកន្លងទៅថ្មីៗនេះស្ថិតក្នុងឱកាសប្រារព្ធពិធីបុណ្យជាតិរបស់ឡាវក្រោមកិច្ចប្រជុំកម្ពុជារបស់ថ្នាក់ដឹកនាំជាតិរួចកាលពីថ្ងៃអង្គារ ផ្លូវដែកតបជាប់ពីទីក្រុងវៀងចន្ទទៅកាន់ព្រំដែនចិនស្ថិតនៅខេត្តលួងណាំថាគឺជាប្រភេទផ្លូវល្បឿនលឿនដែលអនុញ្ញាតឲ្យរថភ្លើងបើកបរនៅក្នុងល្បឿនលឿនបំផុតដល់ទៅ 160 គីឡូម៉ែត្រក្នុងមួយម៉ោងដោយឆ្លងកាត់តំបន់និងខេត្តជាច្រើនក្នុងប្រទេសឡាវគម្រោងនេះគឺស្ថិតនៅក្នុងផែនការយុទ្ធសាស្ត្រនិងចក្ខុវិស័យវែងឆ្ងាយរបស់នយោបាយចិនក្នុងការពង្រឹងទំនាក់ទំនងប្រទេសទាំងពីរ ឲ្យកាន់តែប្រសើរដោយចំណាយថវិកាជាង600,000,000 ដុល្លារសហរដ្ឋអាមេរិកធ្វើការសាងសង់ដោយឆ្លងកាត់ព្រៃភ្នំបឹងបួស្រែចំការទន្លេស្ទឹងនិងជាច្រើនផ្សេងៗទៀតដើម្បីសម្រួលទៅដល់ការធ្វើដំណើរការដឹកជញ្ជូនទំនិញផ្សេងៗផ្លូវដែកមួយនេះក៏គ្រោងនឹងផ្សារភ្ជាប់ទៅកាន់ផ្លូវដែករបស់ព្រះរាជាណាចក្រថៃនាំខៃផងដែរដែលបច្ចុប្បន្នកំពុងស្ថិតក្នុងការសាងសង់នៅឡើយ តែនៅពេលបញ្ចប់ការសាងសង់ផ្លូវដែកប្រទេសទាំងបីនេះនឹងភ្ជាប់ទំនាក់ទំនងគ្នាយ៉ាងប្រសើរដែលសម្រួលទៅដល់ការធ្វើដំណើរតាមផ្លូវដែកដែលមានភាពមមាញឹកចំណេញពេលវេលាថែមទាំងកាត់បន្ថយការចំណាយថែមទៀតផងពិសេសគឺប្រយោជន៍សេដ្ឋកិច្ចពាណិជ្ជកម្មក្នុងការនាំចេញនាំចូលផលិតផលយ៉ាងច្រើនសម្បូរបែបផ្លូវដែកដ៏សំខាន់របស់ឡាវឆ្ពោះទៅកាន់ព្រំដែនប្រទេសចិនមួយនេះ ត្រូវបានសាងសង់ឡើងដោយក្រុមហ៊ុនឡាវ China Railway Co ដែលបានបើកការដ្ឋានសាងសង់កាលពីខែធ្នូឆ្នាំ 2016 ដោយរំពឹងថានឹងបញ្ចប់ការសាងសង់ជាស្ថាពរនាឆ្នាំ 2020 កន្លងទៅតែដោយសារជំងឺ COVID-19 រាតត្បាតក៏បានពន្យារពេលរហូតដល់ចុងឆ្នាំ 2021 នេះវិញ